អូននិស្សិតទាំងអស់ជនជាតិកម្ពុជាយើងណាទាំងជំនាញទាំងផ្នែកដែលស្លាប់រៀនទាំងផ្នែកសំណង់ស៊ីវិលនិងផ្នែកខាងស្ថាបត្យកម្មបាទលោកគ្រូមានចំណាប់អារម្មណ៍តិចនៅក្នុងការសិក្សារបស់បងប្អូនក៏ដូចជាការតម្រង់ទិសរបស់បងប្អូនទៅអនាគតបាទខ្ញុំចង់ឲ្យបងប្អូនខិតខំរៀនសូត្រប្រែតាមរបាយការណ៍របស់សាស្ត្រាចារ្យជាច្រើនរូបបាននិយាយថាការរៀនសូត្ររបស់បងប្អូនទាំងពីរផ្នែកហ្នឹងមានការធ្លាក់ចុះដូច្នេះបងប្អូនត្រូវលើកកម្ពស់ការសិក្សាបន្តទៅទៀតត្រៀមត្រង់ត្រាប់ស្ដាប់គ្រូពន្យល់ខិតខំធ្វើលំហាត់ធ្វើអីទៅមិនយល់អាចស្គាល់គ្រូទៅបាទក្រៅអំពីចំណេះដឹងទាំងអស់នេះអឺបងប្អូនត្រូវមានចំណេះដឹងផ្នែកខាងសិលធម៌គុណធម៌ថែមទៀតព្រោះអីកាលណាយើងមានចំណេះដឹងជាសាស្ត្របច្ចេកទេសហើយក៏យើងមិនត្រូវអឺផ្លិចនៅគុណធម៌សិលធម៌របស់យើងដែលគេដំណើររបស់រដាក់ផ្នែកយើងណាលោកគ្រូចង់ឲ្យបងប្អូនទាំងអស់មានគុណធម៌ល្អស្ដាប់ការបង្រៀនរបស់ការណែនាំរបស់មាតាបិតារបស់គ្រូអាចារ្យទាំងអស់ហើយខិតខំរៀនសូត្រណាលោកគ្រូស្លាប់មានបទពិសោធន៍មានគុណសាស្ត្របាទលោកគ្រូម្នាក់គឺគ្នាថាខ្លួនឯងទៀបខ្លួនឯងនឹងល្ងងចានេះជារឿងធម្មជាតិបើយើងទៀបខ្ពស់អីសម្បីលោកគ្រូនេះក៏គាត់ទៀបដែរល្ងងនេះក៏លោកគ្រូក៏មិនជាឆ្លាតឯប៉ុន្មានដែរល្ងងតែគ្នាដូច្នេះសូមឲ្យបងប្អូនហ្នឹងធំឡើងតស៊ូឡើងកុំឲ្យយកអញ្ចឹងជាធំធំតទៅទៀតឲ្យមានអនាគតល្អឲ្យភ្លឺស្វាងទៅអនាគតអាចតែយើងមានគុណធម៌សិលធម៌ល្អគឺយើងច្បាស់ជាជីវភាពរបស់យើងនឹងរុងរឿងទៅអនាគតបាទអញ្ចឹងលោកគ្រូសូមឲ្យបងប្អូនទាំងអស់សូមឲ្យបោះបង់ការខិតខំប្រឹងប្រែងរបស់យើងពីមាតាបិតាសង្ឃឹមលើកូនណាប្តីសង្ឃឹមលើប្រពន្ធប្រពន្ធសង្ឃឹមលើប្តីសាស្ត្រសង្ឃឹមលើគ្រូគ្រូសង្ឃឹមលើសាស្ត្រពីជួយគ្នាទៅវិញទៅមកទាំងអស់គ្នាខិតខំទាំងអស់គ្នាក្នុងជីវភាពរបស់នៅរបស់យើងបាទចឹងលោកគ្រូគ្មានអីច្រើនជាងនេះទេក្នុងដំណាក់កាលនេះចង់តែឲ្យយើងទាំងអស់គ្នានឹងមានអនាគតល្អមានជីវភាពរុងរឿងយុវវ័យសុខភាពទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា